បាទថ្ងៃនេះយកភាសាខ្មែរអានរឿងដង្កូវនិងក្អែកដែលជាមេរៀនទី71សម្រាប់ថ្នាក់ទី2ហើយខ្ញុំលើកយកមេរៀននេះមកអានដើម្បីជាជំនួយស្មារតីដល់បងប្អូនទាំងអស់ដែលកំពុងតែសិក្សានៅថ្នាក់បឋមសិក្សានាពេលបច្ចុប្បន្ននេះបាទហើយរឿងនេះគឺអប់រំដោយខាងក្រៅអញ្ចឹងយើងចូលរួមអានទាំងអស់គ្នាបងប្អូនបាទអញ្ជើញមានសត្វដង្កូវមួយកំពុងស៊ីស្លឹកឈើពេលនោះមានសត្វក្អែកមួយហើរមកបំរុងនឹងស៊ីដង្កូវនោះដង្កូវមានប្រាជ្ញាក៏ដាក់ប្រស្នាឲ្យក្អែកដោះស្រាយបើក្អែកដោះស្រាយមិនរួចមិនអាចស៊ីវាបានទេដង្កូវដាក់ប្រស្នាតើអ្វីដែលផ្អែមក្រអូបជូរនិងស្អុយជាងគេក្អែកឆ្លើយអ្វីដែលផ្អែមជាងគេគឺស្ករទឹកឃ្មុំអ្វីដែលជូរជាងគេគឺក្រូចឆ្មាក្រអូបជាងគេគឺផ្កាទឹកអប់និងស្អុយជាងគេគឺលាមកឬអាចមិនតបមកនឹងកើឆ្លើយបដិសេធវិញថាមិនត្រូវទេអ្វីដែលផ្អែមជាងគេនោះគឺសម្ដីល្អពីរោះជូរជាជូរពាកគឺពាកត្រកួសបោះបោកស្អុយជាងគេគឺគេឈ្មោះល្អនិងក្រអូបនោះគឺគេឈ្មោះដែលល្អប្រពៃដោយតរប្រាជ្ញាក្អែកក៏ចុះចាញ់ខានបានស៊ីដង្កូវបាទអញ្ចឹងបងប្អូនបានអានហើយនឹងបានស្ដាប់ទាំងអស់គ្នាហើយអញ្ចឹងយើងចូលរួមឆ្លើយសំណួរដូចខាងក្រោមបាទសូមបាទសំណួរទី1គឺហេតុអ្វីបានជាដង្កូវចោតប្រស្នាដល់ក្អែកបាទសូមអញ្ជើញបាទអញ្ចឹងសំណួរទី2តើដង្កូវបានដាក់ប្រស្នាអ្វីខ្លះដល់ក្អែកបាទសំណួរទី3តើក្អែកឆ្លើយដោះប្រស្នារបស់ដង្កូវយ៉ាងដូចម្ដេចបាទបាទសំណួរទី4តើក្អែកបានស៊ីដង្កូវឬទេព្រោះអ្វីបាទអញ្ចឹងដូច្នេះសូមបងប្អូនទាំងអស់គ្នាឲ្យគិតនិងពិចារណានៅសំណួរទាំង4ខាងលើនេះឲ្យបានត្រឹមត្រូវបាទសូមអរគុណ